មានក្រឹមឡើងថា Biden និង Zelensky មិនអើពើចំពោះកង្វល់របស់រុស្ស៊ីកូរ៉េខាងជើងបដិសេធការរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយដែលថាព្យុងយ៉ាងបានផ្គត់ផ្គង់អាវុធដល់រុស្ស៊ីរុស្ស៊ីក្រុងបង្កើនទំហំកម្លាំងប្រដាប់អាវុធរហូតដល់ទៅ 30%រុស្ស៊ីនឹងខ្ចីប្រាក់$710 លាននៅឆ្នាំ2023ដើម្បីអភិវឌ្ឍប្រព័ន្ធផ្កាយរណបឲ្យទាន់អាមេរិកនិងចិនរដ្ឋមន្ត្រីការបរទេសអាមេរិកថាលោកនឹងស្នើឲ្យចិនជួយបញ្ចូលកូរ៉េខាងជើងចូលតុចរចាក្រុមនឹងជម្រាបសួរប្រិមត្តទូរទស្សនជនដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីព្រឹត្តិការណ៍ពិភពលោកជប់នេះដែលកម្មវិធីមានការផ្សាយជូនជារៀងរាល់រាត្រីថ្ងៃច័ន្ទដល់ថ្ងៃសប្ចាប់ពីវេលាម៉ោង8យប់តទៅនៅក្នុងរាត្រីនេះគឺមានវត្តមានខ្ញុំបាទលីជាអ្នកសម្របសម្រួលផងដែរប្រិមត្តទូរទស្សនជនជាទីមេត្រីយើងមកបន្តតាមដាននៅសំណុំរឿងសង្គ្រាមនៅអឺរ៉ុបខាងកើតវិញម្ដងដោយវាមានក្រែមឡាំងបានលើកឡើងថាលោក Biden និង Zelensky មិនអើពើចំពោះកង្វល់របស់រុស្ស៊ីវាមានក្រែមឡាំងថា Biden និង Zelensky មិនអើពើចំពោះកង្វល់របស់រុស្ស៊ីវាមានក្រែមឡាំងកាលពីថ្ងៃប្រហោះទី22ខែធ្នូបានចោទប្រកាន់ទីក្រុងគៀវនិងទីក្រុងវ៉ាស៊ីនតោនថាបានប្រងើយកន្តើយចំពោះក្តីបារម្ភរបស់ខ្លួនហើយបានចោទប្រកាន់សហរដ្ឋអាមេរិកថាកំពុងប្រើប្រាស់អ៊ុយក្រែនជាសមរភូមិដើម្បីធ្វើឲ្យប្រទេសរុស្ស៊ីចុះខ្សោយការកត់សម្គាល់នេះបានកើតឡើងនៅពេលដែលប្រធានាធិបតីវ្លាឌីមៀពូទីនបានទទូចថារុស្ស៊ីមានបំណងបញ្ចប់ការប្រយុទ្ធគ្នាយ៉ាងឆាប់រហ័សលោកពូទីនបានប្រាប់អ្នកយកព័ត៌មានថាគោលដៅរបស់យើងគឺដើម្បីបញ្ចប់ចំនួននេះហើយយើងនឹងព្យាយាមធ្វើឲ្យប្រកាសថាវានឹងចប់សពគ្រប់ក្នុងរយៈពេលកាន់តែឆាប់កាន់តែល្អលោកបន្ថែមថាចំនួនទាំងអស់អាចនឹងបញ្ចប់ដោយការចរចាឬដោយវិធីផ្សេងទៀតហើយប្រសិនបើភាគីចំនួនរបស់យើងយល់ពីការព្រួយបារម្ភរបស់យើងកាន់តែឆាប់វានឹងកាន់តែប្រសើរឡើងមន្ត្រីនៅទីក្រុងមូស្គូបាននិយាយម្ដងហើយម្ដងទៀតក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះថាខ្លួនមិនច្រានចោលការចរចាជាមួយអ៊ុយក្រែនទេហើយបានស្ដីបន្ទោសការបិទបង្ហាញការទូតរបស់លោក Zelensky ដែលបាននិយាយថាលោកនឹងមិនចរចាដាច់ខាតដរាបណាលោកពូទីននៅបន្តកាន់អំណាចមេដឹកនាំអ៊ុយក្រែនបានវិលត្រឡប់ពីដំណើរទស្សនកិច្ចទៅកាន់ទីក្រុងវ៉ាស៊ីនតោនហើយនៅក្នុងទស្សនកិច្ចនេះប្រធានាធិបតីអាមេរិកលោក Joe Biden បានផ្ដល់កញ្ចប់ជំនួយយោធាទំហំ$1,800,000រួមទាំងប្រព័ន្ធការពារមីស៊ីល Patriot ជាលើកដំបូងយ៉ាងណាមិញលោកពូទីនបានប្រមាណថាកញ្ចប់ជំនួយថ្មីនេះអាចបង្កឲ្យមានចំនួនបន្ថែមទៀតហើយថាការបញ្ជូនអាវុធទាំងនេះគ្មានប្រយោជន៍អ្វីទេក្រៅពីអូបន្លាយចំនួនក្នុងរយៈពេលយូរទៀតទន្ទឹមគ្នានោះអ្នកនាំពាក្យវិមានក្រែមឡាំងលោកឌីមីទ្រីពេស្កូវបានលើកឡើងបន្ទាប់ពីដំណើរទស្សនកិច្ចនេះថាมันមានពាក្យមួយឃ្លាណាបានប្រមានលោក Zelensky ប្រឆាំងនឹងការបន្តបាញ់ផ្លោងលើអាគារលំនៅឋាននៅក្នុងទីក្រុងនិងភូមិនានាក្នុងតំបន់ Donbass នោះទេហើយក៏มันមានការអំពាវនាវពិតប្រកាសសម្រាប់សន្តិភាពដែរវាបង្ហាញថាសហរដ្ឋអាមេរិកកំពុងបន្តចូលរួមក្នុងសង្គ្រាមដោយប្រយោលជាមួយរុស្ស៊ី
ប្រមិត្តទរតេសនជនជាទីមេត្រីកូរ៉េខាងជើងបដិសេធការរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយដែលបានថាព្យុងយ៉ាងបានផ្គត់ផ្គង់អាវុធដល់រុស្ស៊ីកូរ៉េខាងជើងបដិសេធការរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយដែលថាព្យុងយ៉ាងបានផ្គត់ផ្គង់អាវុធដល់រុស្ស៊ីទីភ្នាក់ងារសារព័ត៌មាន KCNA ជាផ្លូវការរបស់កូរ៉េខាងជើងបានរាយការណ៍នៅថ្ងៃសុក្រទី23ខែធ្នូថាក្រសួងការបរទេសកូរ៉េខាងជើងបានបដិសេធរបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយដែលថាទីក្រុងព្យុងយ៉ាងបានផ្គត់ផ្គង់អាវុធដល់ប្រទេសរុស្ស៊ីដោយហៅវាថាគ្មានមូលដ្ឋាននិងបានបរិហារសហរដ្ឋអាមេរិកសម្រាប់ការផ្ដល់អាវុធដល់សហរដ្ឋអ៊ុយក្រែនកាសែត Tokyo Shimbun របស់ប្រទេសជប៉ុនបានរាយការណ៍ថាកូរ៉េខាងជើងបានដឹកជញ្ជូនអាវុធរួមទាំងគ្រាប់កំភ្លើងធំទៅកាន់រុស្ស៊ីតាមរថភ្លើងឆ្លងកាត់ព្រំដែនរបស់ពួកគេកាលពីខែមុនហើយការនាំចេញបន្ថែមត្រូវបានគេរំពឹងទុកថានៅក្នុងសប្តាហ៍ខាងមុខនេះជុំវិញរបាយការណ៍នេះអ្នកនាំពាក្យក្រសួងការបរទេសកូរ៉េខាងជើងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថារបាយការណ៍មិនពិតរបស់ប្រព័ន្ធផ្សព្វផ្សាយជប៉ុនដែលថាកូរ៉េខាងជើងបានផ្ដល់អាវុធដល់រុស្ស៊ីគឺជាការបំភ្លឺមិនសមហេតុផលដែលមិនមានតម្លៃក្នុងការធ្វើអត្ថាធិប្បាយឬបកស្រាយណាមួយឡើយកាលពីថ្ងៃប្រហោះទី22ខែធ្នូសេតាវីមានបានអះអាងថាកូរ៉េខាងជើងបានបញ្ចប់ការប្រគល់អាវុធដំបូងទៅឲ្យក្រុមហ៊ុនយោធាឯកជនរបស់រុស្ស៊ី Wagner Group ដើម្បីជួយពង្រឹងកងកម្លាំងរុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនបន្ថែមលើពីនេះសេតាវីមានបានបញ្ជាក់ថាក្រុមហ៊ុន Wagner បានទទួលយកការបញ្ជូនរ៉ុកកែននិងមីស៊ីលពីកូរ៉េខាងជើងបើទោះបីជាម្ចាស់ក្រុមហ៊ុន Wagner លោក Yevgeny Prigozhin បានបដិសេធការអះអាងនេះថាជាពាក្យចចាមអារ៉ាមនិងការប៉ាន់ស្មានយ៉ាងណាមិញសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកូរ៉េខាងជើងមិនបានលើកឡើងពីក្រុមហ៊ុនឯកជន Wagner នោះទេអ្នកនាំពាក្យកូរ៉េខាងជើងបានបញ្ជាក់បន្ថែមថាកូរ៉េខាងជើងនៅតែមិនផ្លាស់ប្តូរនៅក្នុងជំហរជាគោលការណ៍របស់ខ្លួនលើការចោទប្រកាន់នៃប្រតិបត្តិការអាវុធប្រល័យលោកជាច្រើនប្រភេទរវាងកូរ៉េខាងជើងនិងរុស្ស៊ីដែលមិនធ្លាប់មានទន្ទឹមនឹងនោះក្រសួងការបរទេសកូរ៉េខាងត្បូងបានបញ្ជាក់កាលពីថ្ងៃប្រហោះទី22ខែធ្នូថាពួកគេបាននឹងកំពុងតាមដានសកម្មភាពរបស់កូរ៉េខាងជើងចំពេលមានការព្រួយបារម្ភអំពីប្រតិបត្តិការនៃការជួញដូរអាវុធដែលអាចកើតមានឡើងជាមួយរុស្ស៊ីនៅក្នុងសេចក្តីថ្លែងការណ៍ដាច់ដោយឡែកមួយក្រសួងការបរទេសកូរ៉េខាងជើងក៏បានថ្កោលទោសចំពោះការប៉ុនប៉ងរបស់សហរដ្ឋអាមេរិកក្នុងការចេញសេចក្តីថ្លែងការណ៍របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិស្ដីពីការបាញ់មីស៊ីលប្លង់អន្តរទ្វីបចុងក្រោយបង្អស់របស់ខ្លួនជំវិញការចោទប្រកាន់ទាំងនោះអ្នកនាំពាក្យក្រសួងការបរទេសកូរ៉េខាងជើងបានរៀបរាប់នៅក្នុងសេចក្តីថ្លែងការណ៍ថាកូរ៉េខាងជើងបានព្រមាននឹងដឹងច្បាស់រួចមកហើយថាការប៉ុនប៉ងដល់លង្គង់ខ្លៅរបស់សហរដ្ឋអាមេរិកគឺជាទង្វើដ៏គ្រោះថ្នាក់បំផុតដែលកូរ៉េខាងជើងត្រូវតែប្រឆាំងជាដាច់ខាតគូបញ្ជាក់ផងដែរថាកូរ៉េខាងជើងបានសាកល្បងមីស៊ីលជាច្រើនដែលមិនធ្លាប់មានពីមុនមកក្នុងឆ្នាំនេះរួមទាំងកំជ្រួចមីស៊ីលប្លង់អន្តរទ្វីបដែលត្រូវបានរចនាឡើងដើម្បីវាយប្រហារដល់ដីគោករបស់សហរដ្ឋអាមេរិកដើម្បីផ្គើនឹងទណ្ឌកម្មអន្តរជាតិប្រមត្តរដ្ឋសនជនជាទីមេត្រីទៅណាមិនទាន់ឆ្ងាយពីទ្វីបអឺរ៉ុបនោះទេដោយរុស្ស៊ីគ្រោងបង្កើនទំហំកម្លាំងប្រដាប់អាវុធរហូតដល់ទៅ 30% រុស្ស៊ីគ្រោងបង្កើនទំហំកម្លាំងប្រដាប់អាវុធរហូតដល់ទៅ 30% ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនកាលពីថ្ងៃពុធទី21ខែធ្នូបានផ្ដល់ការគាំទ្រចំពោះផែនការបង្កើនទំហំកងកម្លាំងប្រដាប់អាវុធជាង 30% ខណៈដែលលោកបាននិយាយថាទីក្រុងមូស្គូត្រូវរៀននិងដោះស្រាយបញ្ហាដែលខ្លួនបានទទួលរងនៅអ៊ុយក្រែន
នៅក្នុងសន្និសីទចុងឆ្នាំនៃកិច្ចប្រជុំយោធាកំពូលរបស់រុស្ស៊ីរដ្ឋមន្ត្រីការពារជាតិលោកសេជីស៊ូគូបានស្នើបង្កើនកម្លាំងប្រដាប់អាវុធពី 1.15 លាននាក់ដល់ 1.5 លាននាក់លោកស៊ូគូបានថ្លែងទៅកាន់លោកពូទីនថាការបង្កើនទំហំកងកម្លាំងប្រដាប់អាវុធនេះត្រូវតែធ្វើឡើងដើម្បីធានាការដោះស្រាយបញ្ហាទាក់ទងនឹងសន្តិសុខយោធារបស់រុស្ស៊ីលោកបន្ថែមទៀតថាយុទ្ធជនចំនួន695,000 នាក់គួរតែជាទាហានជាប់កិច្ចសន្យាដែលមានជំនាញវិជ្ជាជីវៈលើពីនេះលោកស៊ូគូក៏បានស្នើឲ្យដំឡើងអាយុបំពេញកាតព្វកិច្ចយោធារុស្ស៊ីពី18ទៅ21ឆ្នាំនៅក្រោមប្រព័ន្ធបច្ចុប្បន្នជនជាតិរុស្ស៊ីដែលមានអាយុចន្លោះពី18ទៅ27ឆ្នាំតម្រូវឲ្យចូលបម្រើការងារយោធាបើទោះបីជាលោកស៊ូគូនិងលោកពូទីនបានអះអាងម្ដងហើយម្ដងទៀតថាទាហានទាំងនោះមិនត្រូវបានបញ្ជូនទៅប្រយុទ្ធនៅអ៊ុយក្រែនក៏ដោយថ្លែងនៅចុងបញ្ចប់នៃសន្និសីទលោកពូទីនបាននិយាយថាលោកបានយល់ព្រមជាមួយសំណើរបស់លោកស៊ូគូលោកពូទីនបានចុះហត្ថលេខាលើក្រឹត្យមួយនៅរដូវក្តៅដោយបញ្ជាឲ្យបង្កើនចំនួនកងទ័ពចំនួនដល់ទៅ 1.15 លាននាក់ហើយថែមទាំងបានកេណ្ឌទ័ពបម្រុងជាង 300,000 នាក់ដើម្បីគ្រប់គ្រងការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនសហរដ្ឋអាមេរិកនិងអ្នកវិភាគយោធាលោកខាងលិចបានលើកឡើងថាទាហានរុស្ស៊ីរាប់ម៉ឺននាក់បានស្លាប់ក្នុងរយៈពេល10ខែចាប់តាំងពីទីក្រុងមូស្គូបានឈ្លានពានអ៊ុយក្រែននៅថ្ងៃទី21ខែកញ្ញាលោកស៊ូគូបានឲ្យដឹងថាទាហានរុស្ស៊ីចំនួន 5,937 នាក់ត្រូវបានសម្លាប់នៅក្នុងសមរភូមិប្រមត្តរដ្ឋសនជនជាទីមេត្រីរុស្ស៊ីនឹងខ្ចីប្រាក់710លានដុល្លារនៅក្នុងឆ្នាំ2023ខាងមុខដើម្បីអភិវឌ្ឍប្រព័ន្ធផ្កាយរណបឲ្យទាន់អាមេរិកនិងចិនរុស្ស៊ីនឹងខ្ចីប្រាក់710លានដុល្លារនៅឆ្នាំ2023ដើម្បីអភិវឌ្ឍប្រព័ន្ធផ្កាយរណបឲ្យទាន់អាមេរិកនិងចិនទីភ្នាក់ងារអវកាសរុស្ស៊ីនឹងខ្ចីប្រាក់រហូតដល់710លានដុល្លារនៅឆ្នាំ2023ដើម្បីផ្តល់មូលនិធិដល់កម្មវិធីសាងសង់ផ្កាយរណបដ៏ធំមួយដើម្បីតាមឲ្យទាន់សហរដ្ឋអាមេរិកនិងចិនក្រុមហ៊ុនអវកាសរដ្ឋ Roscosmos របស់រុស្ស៊ីបានអះអាងថាខ្លួននឹងដាក់មូលបត្របំណុលជួញដូរជាសាធារណៈនៅលើទីផ្សារហិរញ្ញវត្ថុរបស់ប្រទេសរុស្ស៊ីពេញមួយឆ្នាំក្រោយដើម្បីបង្កើនសមត្ថភាពរបស់ខ្លួនក្នុងការផលិតនិងបាញ់បង្ហោះផ្កាយរណបនៅឆ្នាំនេះទីភ្នាក់ងារអវកាសមួយនេះបានបាញ់បង្ហោះផ្កាយរណបមួយចំនួននៅក្នុងគន្លងតារាវិថីរួមទាំងប្រព័ន្ធផ្កាយរណបរុករក Glonass របស់រុស្ស៊ីដែលត្រូវបានគេមើលឃើញថាជាគូប្រជែងដ៏មានសក្តានុពលសម្រាប់ប្រព័ន្ធទីតាំងសកលលោក GPS និងផ្កាយរណបរូបភាព Khayyam របស់អ៊ីរ៉ង់ផងដែរដែលវាបានបង្កើនការភ័យខ្លាចនៅលោកខាងលិចថាការបាញ់បង្ហោះទាំងនោះអាចបង្កើនសមត្ថភាពយោធារបស់រុស្ស៊ីនៅអ៊ុយក្រែនប្រធានក្រុមហ៊ុន Roscosmos លោក Yuri Borisov បាននិយាយនៅក្នុងបទសម្ភាសន៍ជាមួយកាសែតពាណិជ្ជកម្ម Vedomosti នៅថ្ងៃពុធទី21ខែធ្នូថាក្រុមហ៊ុននេះក៏នឹងផ្តល់មូលនិធិដល់ការសាងសង់រោងចក្រចំនួន2ដើម្បីផលិតផ្កាយរណបលោកបានលើកឡើងថាបច្ចុប្បន្ននេះរុស្ស៊ីអាចផលិតផ្កាយរណបបានប្រហែល15គ្រឿងក្នុងមួយឆ្នាំប៉ុណ្ណោះដែលនៅក្រៅពីសហរដ្ឋអាមេរិកនឹងចិនឆ្ងាយណាស់លោកបូរីសើបានបន្ថែមថាមហាសេដ្ឋីអ៊ីឡុនម៉ាស់អាចផលិតយានអវកាសចំនួន6គ្រឿងក្នុងមួយថ្ងៃហើយក្រុងនឹងបង្កើតផ្កាយរណបចំនួន42,000គ្រឿងនៅឆ្នាំ2022នេះរីឯសមត្ថភាពផលិតរបស់ចិនវិញគឺលើសពី500ផ្កាយរណបក្នុងមួយឆ្នាំហេតុនេះលោកបូរីសើចង់ឲ្យរុស្ស៊ីផលិតផ្កាយរណបពី200ទៅ250គ្រឿងក្នុងមួយឆ្នាំនៅចុងឆ្នាំ2025ក៏បញ្ជាក់ថាបច្ចុប្បន្នក្រុមហ៊ុនអវកាស Roscosmos ក
ំពុងព្យាយាមស្វែងរកដំណោះស្រាយចំពោះការលេចធ្លាយសារធាតុ coolant នៅលើយានអវកាសសយុសរបស់ខ្លួនដែលបានចូលចតនៅស្ថានីយអវកាសអន្តរជាតិដោយគម្រោងលំហអវកាសដោយបានគ្រោងទុកដោយអវកាសយាននិករុស្ស៊ីត្រូវបានលុបចោលប្រមុខទរទេសនជនជាទីមេត្រីមុននឹងធ្វើដំណើរទស្សនកិច្ចទៅកាន់ចិនរដ្ឋមន្ត្រីការបរទេសអាមេរិកថាលោកនឹងស្នើឲ្យចិនជួយបញ្ចុះបញ្ចូលកូរ៉េខាងជើងចូលតុចរចាប្រធានមន្ត្រីការបរទេសអាមេរិកថាលោកនឹងស្នើឲ្យចិនជួយបញ្ចុះបញ្ចូលកូរ៉េខាងជើងចូលតុចរចាប្រធានមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Anthony Blinken បាននិយាយនៅថ្ងៃប្រហោះទី22ខែធ្នូថាលោកនឹងស្វែងរកជំនួយពីប្រទេសចិនក្នុងការបញ្ចុះបញ្ចូលកូរ៉េខាងជើងឲ្យចូលតុចរចាបន្ទាប់ពីការធ្វើតេស្តមីស៊ីលរបស់ទីក្រុងព្យុងយ៉ាងបានធ្វើឲ្យភាពតានតឹងកើនឡើងលោក Blinken ដែលមានគម្រោងទៅបំពេញទស្សនកិច្ចនៅទីក្រុងប៉េកាំងនៅដើមឆ្នាំ2023ក្នុងដំណើរលើកដំបូងរបស់អ្នកការទូតកម្ពុជារបស់សហរដ្ឋអាមេរិករូបនេះក្នុងរយៈពេលជាង4ឆ្នាំបានឲ្យដឹងថាលោកនឹងពិភាក្សាជាមួយប្រទេសចិនពីរបៀបព្យាយាមបញ្ចុះបញ្ចូលកូរ៉េខាងជើងឲ្យផ្លាស់ទីក្នុងទិសដៅរបស់ខ្លួនលោកបានប្រាប់សន្និសីទសារព័ត៌មានថាយើងបាននិយាយយ៉ាងច្បាស់ហើយថាយើងបើកចំហចំពោះការចរចាតាមរយៈការទូតដោយគ្មានលក្ខខណ្ឌជាមុនយើងនៅតែបដិញ្ញាចិនចំពោះការរំសាយអាវុធនុយក្លេអ៊ែរនៅឧបទ្វីបកូរ៉េលោកបន្ថែមទៀតថាថ្ងៃនេះកូរ៉េខាងជើងមិនទាន់យល់ស្របនឹងបញ្ហានោះទេប៉ុន្តែវានៅតែជាលទ្ធភាពមួយហើយខ្ញុំគិតថាប្រទេសចិនអាចដើរតួនាទីក្នុងការជួយតម្រង់ទីក្រុងព្យុងយ៉ាងឲ្យដើរតាមទិសដៅរបស់យើងទោះជាយ៉ាងណាលោក Blinken បានសង្កត់ធ្ងន់ថាសហរដ្ឋអាមេរិកនឹងអនុវត្តទណ្ឌកម្មយ៉ាងម៉ឺងម៉ាត់លើកូរ៉េខាងជើងនិងធ្វើការយ៉ាងជិតស្និទ្ធជាមួយសម្ព័ន្ធមិត្តជប៉ុននិងកូរ៉េខាងត្បូងលើការការពារប្រឆាំងការឈ្លានពានណាមួយបើទោះបីជាកូរ៉េខាងជើងពឹងលើចិនដែលជាសម្ព័ន្ធមិត្តតែមួយគត់របស់ខ្លួនប៉ុន្តែអ្នកជំនាញមិនអាចបញ្ជាក់យ៉ាងច្បាស់ទេថាតើទីក្រុងប៉េកាំងមានឥទ្ធិពលប៉ុណ្ណាលើរបបផ្ដាច់ការរបស់លោកគីមចុងអ៊ុនលោកគីមបានរៀបចំកិច្ចប្រជុំកម្ពុជាចំនួន3ជាមួយអតីតប្រធានាធិបតីលោកដូណាល់ត្រាំដើម្បីបន្ធូរបន្ថយភាពតានតឹងប៉ុន្តែមិនមានការធានាលើកិច្ចព្រមព្រៀងយូអង្វៃនោះទេយ៉ាងណាមិញកូរ៉េខាងជើងមិនបានបង្ហាញពីចំណាប់អារម្មណ៍លើកិច្ចពិភាក្សាថ្នាក់ក្រោមជាមួយរដ្ឋបាលរបស់ប្រធានាធិបតីលោកโจ ไบเดนនោះទេហើយថ្មីៗនេះខ្លួនបានសាកល្បងមីស៊ីលប្លង់អន្តរទ្វីបមួយទៀតដែលអាចបាញ់ដល់ដីគោករបស់សហរដ្ឋអាមេរិកគណៈដាវិបត្តិនៅមីយ៉ាន់ម៉ានៅតែបន្តអូបន្លាយរដ្ឋមន្ត្រីការបរទេសរបបយោធាមីយ៉ាន់ម៉ាជួបសមាភិកីអាស៊ានមួយចំនួនក្នុងកិច្ចប្រជុំក្រៅផ្លូវការនៅប្រទេសថៃរដ្ឋមន្ត្រីការបរទេសរបបយោធាមីយ៉ាន់ម៉ាជួបសមាភិកីអាស៊ានមួយចំនួនក្នុងកិច្ចប្រជុំក្រៅផ្លូវការនៅថៃរដ្ឋាភិបាលថៃបានបង្ហាញថារដ្ឋមន្ត្រីការបរទេសអាស៊ាន3រូបនិងបេសកជនប្រចាំតំបន់ដែលមានភារកិច្ចដោះស្រាយវិបត្តិមីយ៉ាន់ម៉ាបានជួបជាមួយនឹងអ្នកការទូតកម្ពុជារបស់របបយោធានៅក្នុងកិច្ចប្រជុំក្រៅផ្លូវការនៅក្នុងប្រទេសថៃកាលពីថ្ងៃប្រហោះទី22នៃខែធ្នូនេះកិច្ចប្រជុំនេះបានកើតឡើងភ្លាមៗបន្ទាប់ពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអនុម័តសេចក្តីសម្រេចលើកដំបូងលើបញ្ហាមីយ៉ាន់ម៉ាដោយបានទាមទារឲ្យបញ្ចប់ជាបន្ទាន់នូវរាល់ទម្រង់នៃអំពើហិង្សាសហគមន៍ប្រជាជាតិអាស៊ីអាគ្នេយ៍បានដឹកនាំកិច្ចខិតខំប្រឹងប្រែងការទូតដើម្បីដោះស្រាយភាពចលាចលមីយ៉ាន់ម៉ាចាប់តាំងពីរបបយោធាបានដណ្ដើមអំណាចកាលពីឆ្នាំមុន
ទោះជាយ៉ាងណាក៏ដោយមានការរីកចម្រើនតិចតួចលើការយល់ស្រប5ចំណុចដែលបានព្រមព្រៀងជាមួយនឹងរបបយោធាក្នុងខែមេសាឆ្នាំ2021ដោយអំពាវនាវឲ្យបញ្ចប់ជាបន្ទាន់ចំពោះអំពើហិង្សានិងការសន្ទនារវាងយោធានិងចលនាប្រឆាំងរដ្ឋប្រហារ។អ្នកនាំពាក្យក្រសួងការបរទេសថៃលោកស្រីកញ្ញាបាតារាឆុកបានឲ្យដឹងថាមានការពិភាក្សាដោយស្មោះត្រង់និងស្ថាបនារវាងរដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ាថៃឡាវវៀតណាមនិងកម្ពុជាលោកស្រីបាននិយាយថានេះរួមបញ្ចូលទាំងឱកាសដើម្បីស្ដាប់ពីប្រទេសមីយ៉ាន់ម៉ានិងដើម្បីផ្លាស់ប្ដូរទស្សនៈលើការស្វែងរកយុត្តិធម៌ចាកចេញនិងផ្លូវឆ្ពោះទៅរកការវិលត្រឡប់ទៅរកភាពប្រក្រតីភាពនៅក្នុងប្រទេសមីយ៉ាន់ម៉ាលោកស្រីកញ្ញាបានបន្ថែមថាកិច្ចប្រជុំបានផ្ដោតទៅលើការសម្របសម្រួលជំនួយមនុស្សធម៌ក៏ដូចជាការស្វែងយល់អំពីវិធីសាស្ត្រផ្សេងទៀតដែលអាចគ្រប់គ្រងដល់ការអនុវត្តកិច្ចព្រមព្រៀង5ចំណុចជំវិញកិច្ចពិភាក្សានោះក្រសួងការបរទេសដែលតែងតាំងដោយរបបយោធាមីយ៉ាន់ម៉ាបាននិយាយថាគណៈប្រតិភូបានផ្លាស់ប្ដូរនៅយោបល់យ៉ាងស្និទ្ធស្នាលទៅលើបញ្ហានៃការអនុវត្តកិច្ចព្រមព្រៀង5ចំណុចរវាងអាស៊ាននិងមីយ៉ាន់ម៉ានេះជាលើកដំបូងនៅក្នុងរយៈពេលជាង1ឆ្នាំដែលរដ្ឋមន្ត្រីការបរទេសរបស់មីយ៉ាន់ម៉ាបានជួបរដ្ឋមន្ត្រីការបរទេសអាស៊ានដោយផ្ទាល់បន្ទាប់ពីប្លុកនេះបានបដិសេធមិនអញ្ជើញរបបយោធាចូលរួមកិច្ចប្រជុំកំពូលជំវិញការខ្វះខាតវឌ្ឍនភាពលើផែនការសន្តិភាពរបស់អាស៊ាននេះក៏ជាដំណើរទស្សនកិច្ចលើកដំបូងរបស់រដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ាលោកវណ្ណាមួងលាវីននៅបរទេសចាប់តាំងពីបានបំពេញទស្សនកិច្ចនៅប្រទេសចិនកាលពីខែមីនាសេចក្តីថ្លែងការណ៍ក៏បានបង្ហាញថារដ្ឋមន្ត្រីរបស់មីយ៉ាន់ម៉ាដែលទទួលខុសត្រូវចំពោះកិច្ចសហប្រតិបត្តិការអន្តរជាតិនិងជំនួយមនុស្សធម៌ក៏មានវត្តមានផងដែរលោកស្រីកញ្ញាបានសង្កត់ធ្ងន់ថាគណៈពេលដែលកិច្ចប្រជុំគឺជាការប្រមូលផ្ដុំមិនមែនអាស៊ានវាមានគោលបំណងបំពេញបន្ថែមនៅការងាររបស់ប្លុកដែលមានសមាជិក10ប្រទេសមួយនេះគួររំលឹកថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអនុម័តនៅសេចក្តីសម្រេចលើកដំបូងរបស់ខ្លួនជំវិញទៅនឹងបញ្ហាមីយ៉ាន់ម៉ានៅក្នុងរយៈពេល74ឆ្នាំកាលពីថ្ងៃពុធទី21នៃខែធ្នូឆ្នាំ2022និងជំរុញឲ្យរបបយោធាដោះលែងអ្នកទោសនយោបាយទាំងអស់រួមទាំងមេដឹកនាំដែលត្រូវបានបណ្ដេញចេញពីតំណែងគឺលោកស្រីអ៊ុងសានស៊ូជីផងដែរគណៈនៅក្នុងក្រុមប្រឹក្សាសន្តិសុខក៏មានការខ្វែងគំនិតគ្នាជាយូរមកហើយអំពីរបៀបដោះស្រាយបញ្ហាវិបត្តិមីយ៉ាន់ម៉ាដោយចិននិងរុស្ស៊ីប្រកែកប្រឆាំងនឹងសកម្មភាពខ្លាំងប្រទេសទាំងពីរបានអនុប្បវាទនៅក្នុងការបោះឆ្នោតកាលពីថ្ងៃពុធរួមជាមួយនឹងប្រទេសឥណ្ឌាសមាជិក12ប្រទេសដែលបានបោះឆ្នោតគាំទ្ររហូតមកទល់នឹងពេលនេះនោះក្រុមប្រឹក្សាដែលមានសមាជិកចំនួន15ប្រទេសមួយចំនួននេះទើបតែបានយល់ព្រមអំពីសេចក្តីថ្លែងការណ៍ផ្លូវការស្តីអំពីមីយ៉ាន់ម៉ាម្ដងប៉ុណ្ណោះពោលគឺនៅពេលដែលកងទ័ពបានដឹកនាំការបង្ក្រាបឆ្នាំ2017ទៅលើជនមូស្លីមរ៉ូហីងយ៉ាដែលត្រូវបានសហរដ្ឋអាមេរិកពិពណ៌នាថាជាអំពើប្រល័យពូជសាសន៍ប៉ុន្តែមីយ៉ាន់ម៉ាបានបដិសេធអំពីអំពើប្រល័យពូជសាសន៍ហើយបាននិយាយថាខ្លួនកំពុងធ្វើយុទ្ធនាការស្របច្បាប់មួយប្រឆាំងទៅនឹងក្រុមបះបោលដែលបានវាយប្រហារប៉ូលីសប្រមត្តរដ្ឋសេនាជនជាទីមេត្រីហ្វីលីពីនបង្កើតវត្តមានយោធានៅដែនសមុទ្រមានចំនួនក្រោយពីការទន្ទ្រានរបស់ចិនហ្វីលីពីនបង្កើនវត្តមានយោធានៅដែនសមុទ្រមានចំនួនក្រោយការទន្ទ្រានរបស់ចិនហ្វីលីពីនបានបញ្ជាឲ្យយោធារបស់ខ្លួនបង្កើតវត្តមាននៅក្នុងសមុទ្រចិនខាងត្បូងកាលពីថ្ងៃប្រហោះទី22នៃខែធ្នូនេះដោយបានលើកឡើងពីការគម្រាមកំហែងដល់យុទ្ធភូមិក្នុងផ្លូវទឹកដែលមានចំនួនបន្ទាប់ពីសកម្មភាពរបស់ចិននៅក្បែរនោះ
វាកើតឡើង2ថ្ងៃបន្ទាប់ពីប្រព័ន្ធផ្សព្វផ្សាយបានរាយការណ៍ថាទីក្រុងប៉េកាំងបានចាប់ផ្ដើមដណ្ដើមយកដីបន្ថែមទៀតនៅក្នុងប្រជុំកោះស្ប្រាតលីដែលជាប្រជុំកោះធំមួយនៅសមុទ្រចិនខាងត្បូងដែលរៀបចំការដំឡើងយោធាដោយប្រទេសមួយចំនួនក្រសួងការពារជាតិហ្វីលីពីនបានឲ្យដឹងកាលពីថ្ងៃប្រហោះថាការទន្ទ្រានយកដីណាមួយនៅក្នុងសមុទ្រហ្វីលីពីនខាងលិចឬការទាមទារឡើងវិញនៅលក្ខណៈពិសេសនៅទីនោះគឺជាការគំរាមកំហែងដល់សន្តិសុខនៃកោះប៉ាហ្កាសាទីក្រុងម៉ានីលសំដៅទៅលើទឹកដីនៅភាគខាងលិចនៃប្រទេសហ្វីលីពីនដែលជាសមុទ្រហ្វីលីពីនខាងលិចខណៈដែលកោះប៉ាហ្កាសាដែលជាកោះធំជាងគេទី2នៅប្រជុំកោះស្ប្រាតលីត្រូវបានគេស្គាល់ថាជាកោះធីធុក្រសួងការពារជាតិបានបញ្ជាក់ថាខ្លួនបានដឹកនាំកម្លាំងប្រដាប់អាវុធដើម្បីពង្រឹងនៅវត្តមានរបស់ប្រទេសនៅសមុទ្រហ្វីលីពីនខាងលិចបន្ទាប់ពីសកម្មភាពរបស់ចិនដែលត្រូវបានត្រួតពិនិត្យនៅជិតកោះប៉ាហ្កាសាប្រព័ន្ធផ្សព្វផ្សាយមិនបានបញ្ជាក់អំពីលក្ខណៈនៃសកម្មភាពចិនដែលកំពុងត្រូវបានត្រួតពិនិត្យនោះទេប៉ុន្តែយោធាហ្វីលីពីនបានឲ្យដឹងថាការល្បាតតាមអាកាសនិងជើងទឹករបស់ខ្លួនបានសង្កេតឃើញនាវាជីវពលចិននៅក្នុងតំបន់ទាំងនោះទីក្រុងប៉េកាំងទាមទារស្ទើរតែទាំងអស់នៃសមុទ្រចិនខាងត្បូងដែលសម្បូរទៅដោយធនធានដែលតាមរយៈផ្លូវទឹកនោះពាណិជ្ជកម្មរាប់ពាន់លានដុល្លារឆ្លងកាត់ជារៀងរាល់ឆ្នាំរួមជាមួយប្រទេសហ្វីលីពីននិងអ្នកទាមទារជាច្រើនទៀតមានដូចជាវៀតណាមម៉ាឡេស៊ីប្រ៊ុយណេនិងកោះតៃវ៉ាន់ក៏បានទាមទារតំបន់នោះផងដែរខណៈដែលប្រទេសចិនក៏បានប្រងើយកន្តើយនឹងសេចក្តីសម្រេចឆ្នាំ2012ពីសាលាក្តីដែលគ្រប់គ្រងដោយអង្គការសហប្រជាជាតិដែលបានសម្រេចថាការទាមទាររបស់ទីក្រុងប៉េកាំងគឺគ្មានមូលដ្ឋានក្នុងរយៈពេលប្រមាណឆ្នាំថ្មីៗនេះចិនបានសាងសង់កោះសិបនិមិត្តនៅក្បែរថ្មប្រប្រះទឹកខណៈដែលកំពុងសាងសង់កន្លែងយោធានិងជើងហោះហើរថែមទៀតផងទីភ្នាក់ងារសារព័ត៌មាន Bloomberg បានរាយការណ៍កាលពីថ្ងៃអង្គារទី20នៃខែធ្នូឆ្នាំ2022នេះថាដោយដកស្រង់រូបភាពផ្កាយរណបពីមន្ត្រីសហរដ្ឋអាមេរិកថាដីកោះថ្មីមួយកន្លែងបានលេចឡើងនៅជុំវិញកោះ Spratly ក្នុងសមុទ្រដែលចិនមានឧបករណ៍ជីករករ៉ែធារាសាស្ត្រកំពុងដំណើរការអស់ជាច្រើនឆ្នាំប៉ុន្តែក្រសួងការបរទេសចិនបានហៅរបាយការណ៍នេះថាគ្មានមូលដ្ឋានទាំងស្រុងសេចក្តីថ្លែងការណ៍យោធាហ្វីលីពីនបានបង្ហាញកាលពីថ្ងៃប្រហោះថាការល្បាតតាមអាកាសនិងជើងទឹកប្រចាំឆ្នាំរបស់ខ្លួនបានសង្កេតឃើញនូវវត្តមានជាបន្តបន្ទាប់នៃនាវាជីវពលចិននៅជុំវិញតំបន់ដែលមានចែងនៅក្នុងអត្ថបទ Bloomberg យ៉ាងណាមិញសេចក្តីថ្លែងការណ៍មិនបានបង្ហាញថាតើក្រុមល្បាតបានត្រួតពិនិត្យការវាយតម្លៃដែលបានរាយការណ៍ឬយ៉ាងណានោះទេសេចក្តីថ្លែងការណ៍បានសង្កត់ធ្ងន់ថាបញ្ជាការដ្ឋានយោធាភាគខាងលិចរបស់ហ្វីលីពីននឹងបន្តធ្វើការសាកល្បងដែនសមុទ្រនិងរក្សាវត្តមានរបស់នៅក្នុងសមុទ្រហ្វីលីពីនខាងលិចដើម្បីការពារទឹកដីនិងសិទ្ធិអធិបតេយ្យភាពរបស់ខ្លួនជារឿយៗហ្វីលីពីនបានចោទប្រកាន់ឆ្មាំសមុទ្រចិននិងកងជីវពលដែនសមុទ្រជាច្រើនពីបទយាយីនិងវាយប្រហារលើទូកនេសាទនិងនាវាផ្សេងទៀតក្នុងតំបន់ទូយ៉ាងទីក្រុងម៉ានីលបានធ្វើការតវ៉ាការទូតកាលពីសប្តាហ៍មុនបន្ទាប់ពីនាវាឆ្មាំឆ្នេរសមុទ្រចិននៅក្នុងខែវិច្ឆិកាបានដណ្ដើមយកដោយបង្ខំនៅកំទេចកំទីទី2នៃគ្រាប់រ៉ុកកែតរបស់ចិនដែលកំពុងត្រូវបានទាញយកដោយកងទ័ពជើងទឹកហ្វីលីពីនចេញពីកោះធីធុប៉ុន្តែចិនបានបដិសេធការប្រើកម្លាំងគណៈស្ថានទូតចិននៅទីក្រុងម៉ានីលបានអះអាងថាកំទេចកំទីត្រូវបានប្រគល់ឲ្យទីក្រុងម៉ានីលវិញគូបញ្ជាក់ថាប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos បានទទូចថានឹងមិនអនុញ្ញាតឲ្យចិនជន់ឈ្លីលើសិទ្ធិដែនសមុទ្ររបស់ប្រទេសនេះឡើយផ្ទុយពីអតីតមេដឹកនាំមុនគឺលោក Rodrigo Duterte ដែលស្ទាក់ស្ទើរនៅក្នុងការរិះគន់ប្រទេសមហាអំណាច
ប្រមត្តទរតេសនិជនជាទីមេត្រីបន្ទាប់ពីលោកនាងបានតាមដានទស្សនានៅព្រឹត្តិការណ៍សំខាន់ជាច្រើនពេលវេលានៅក្នុងកម្មវិធីក៏គៀករំកិលឈានមកដល់ពេលដែលត្រូវបានកំណត់ដូចគ្នាយ៉ាងណាមិញអធិស្ស្រ័យរាល់កំហុសឆ្គងដោយអចេតនាត្រង់ចំណុចណាមួយក៏សូមជូនពរពុកម៉ែបងប្អូនឲ្យជួបប្រទះតែសំណាងល្អនិងសុខសវត្ថិភាពផងដែរគណៈវេលានេះវត្តមានខ្ញុំបាទលីរួមជាមួយនឹងសាករីសូមអរគុណសូមគោរពលា